តាមវិមានបាននិយាយកាលពីថ្ងៃសៅរ៍សប្តាហ៍នេះថាសារព័ត៌មានអាមេរិកខកចិត្តដែលនាយករដ្ឋមន្ត្រីនៃប្រទេសកោះសូលូមុនបានសម្រេចចិត្តនឹងមិនចូលរួមកិច្ចប្រជុំគំពូលក្រុមប្រទេសដែនកោះប៉ាស៊ីហ្វិកជាមួយប្រធានាធិបតីអាមេរិកលោក Joe Biden ដែលគ្រោងរៀបចំឡើងនាស្ប្តាហ៍ក្រោយនេះបាទតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មាន AFP នៅថ្ងៃអាទិត្យទី24ខែកញ្ញាឆ្នាំ2023នៅថ្ងៃច័ន្ទសប្តាហ៍ក្រោយនេះលោកប្រធានាធិបតីអាមេរិកនឹងធ្វើជាម្ចាស់ផ្ទះរៀបចំកិច្ចប្រជុំ គំពូលលើកទី2ជាមួយក្រុមមេដឹកនាំនៃប្រទេសដែនកោះប៉ាស៊ីហ្វិកនៅអាសេតអាវិមានខណៈវាគឺជាផ្នែកមួយនៃកិច្ចប្រឹងប្រែងរបស់โลกដើម្បីបង្កើនការចូលរួមពពកនៅក្នុងតំបន់នេះដែលបច្ចុប្បន្នបានក្លាយជាតំបន់ភូមិសាស្ត្រនយោបាយដ៏សំខាន់មួយដែលទីក្រុងវ៉ាស៊ីនតោនកំពុងព្យាយាមជិះជិលច្រិតច្រែកដណ្ដើមអធិបតេយ្យគ្នាជាមួយចិនកិច្ចប្រជុំកម្ពូលរវាងអាមេរិកជាមួយដែនកោះប៉ាស៊ីហ្វិកចំនួន18ប្រទេសនឹងប្រព្រឹត្តទៅចាប់ពីថ្ងៃច័ន្ទដល់ថ្ងៃអង្គារសប្តាហ៍ក្រោយនៅទីក្រុងវ៉ាស៊ីនតោន មន្ត្រីសេតាវីមានប៉ានិយ័យយ៉ាងដូចនេះថាពួកយើងមានការខកចិត្តដែលនយោរណ៍រដ្ឋមន្ត្រីសូលូមុនលោក Manaase Suagaware មិនមានផែនការមកចូលរួមកិច្ចប្រជុំកម្ពុជាបើតាមប្រព័ន្ធផ្សព្វផ្សាយអូស្ត្រាលី ABC រដ្ឋមន្ត្រីកាប្រទេសសូលូមុននឹងមកចូលរួមចំនួនវិញ ជាមួយគ្នានេះនាយរដ្ឋមន្ត្រីប្រទេសដែនកោះ Vanuatu ក៏នឹងបានចូលរួមផងដែរចំពោះកិច្ចប្រជុំកំពូលនៅសេតវិមាននេះដោយសារតែសមាជិកសភាទាំងអស់នៃរដ្ឋាភិបាល Vanuatu ត្រូវមានវត្តមាននៅសភាប្រទេសរបស់ខ្លួននៅថ្ងៃច័ន្ទសម្រាប់ការបោះឆ្នោតលើសេចក្តីຕົກចិត្ត គរបញ្ជាក់ថាថ្លែងនៅមហាសន្និបាតអង្គការសហប្រជាជាតិក្នុងទីក្រុងញូវយ៉កកាលពីថ្ងៃសប្តាហ៍នេះលោកស៊ូកាវ៉ារ៉េបានលើកសរសើរអំពីកិច្ចសហប្រតិបត្តិការអភិវឌ្ឍរបស់ប្រទេសចិនថាមានលក្ខណៈមិនសូវរដ្ឋបတ်មានការឆ្លើយតបល្អនិងស្របតាមដំណើរការជីវិតនៃប្រទេសរបស់លោកហើយលោកបានបន្ទោថាទីក្រុងប៉េកាំងគឺជាដៃគូហេដ្ឋារចនាសម្ព័ន្ធនាំមុខគេរបស់សុលមុនបើតាមលោកស៊ូកាវ៉ារ៉េលោកបានឈានទៅដល់ការឯកភាពមួយជាមួយប្រធានធិបតីចិនលោកស៊ីជីនពីងអំឡុងដំណើរទស្សនកិច្ច កិច का ្ចការ២ខែកកដាដើម្បីធ្វើឲ្យសូលូមុនសម្រាប់បានការអភិវឌ្ឍតាមរិយៈគោលនយោបាយចិនរួមមានទាំងគំនិតព្រួយផ្ដាំខ្សែក្រវ៉ាត់និងផ្លូវព្រមទាំងគំនិតព្រួយផ្ដាំសន្តិសុខសកលកម្មវិធីនេះឧបត្ថម្ភដោយស្របៀកម្ពុជា